បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកកម្មវិធីកាត់តវីដេអូនៅក្នុងទូរស័ព្ទមួយយកមកបង្ហាញបាទកម្មវិធីនេះគឺល្អតែម្ដងបាទកន្លងមកយើងដឹងហើយអំពីរបៀបនៃការកាត់តវីដេអូគឺយើងកាត់តបានងាយស្រួលតែក្នុងកម្មវិធីកុំព្យូទ័រទេតែកម្មវិធីដែលខ្ញុំលើកយកមកបង្ហាញនេះគឺកម្មវិធីដែលល្អបំផុតសម្រាប់យើងកាត់តវីដេអូនៅក្នុងទូរស័ព្ទមានន័យថាយើងអាចដាក់ effect បាទកែពណ៌កែពលឺវាយអសយើងបញ្ចូលភ្លេងបញ្ចូលសំឡេងណាបញ្ចូលចម្រៀងអីបានដូចគ្នាជាមួយនឹងកុំព្យូទ័រដែរហើយវាងាយស្រួលបាទអញ្ចឹងដើម្បីយើងអាចប្រើបានគឺខ្ញុំប្រើលើកយកមកបង្ហាញនៅកម្មវិធីមួយដែលមានឈ្មោះថា Power Director កម្មវិធីនេះគឺងាយស្រួលបំផុតបាទតាមពិតទៅកម្មវិធីនេះសម្រាប់ software ស្ថិតនៅក្នុងកុំព្យូទ័រក៏មានដែរហើយការប្រើប្រាស់របស់វាដូចទៅនឹងក្នុងកុំព្យូទ័រដូចគ្នាណាបាទអញ្ចឹងដើម្បីយើងអាចប្រើប្រាស់វាបានគឺយើងចូលទៅក្នុង Play Store បាទ Play Store យើងវាយពាក្យ Power Director បាទរួចហើយយើងចុច Install តែម្ដងបាទយើងរង់ចាំ Install ចប់ខ្ញុំនឹងបង្ហាញអំពីការប្រើប្រាស់របស់វាបាទបន្ទាប់ពីយើងសិតអាប់រួចហើយណាយើង Install រួចហើយយើងចូលបើកវាតែម្ដងណាបាទនេះ Power Director យើងចុចលើវាមកបាទពេលចុចមកវាចេញតម្រង់ចេះអញ្ចឹងយើងចុចលើរូបបាទរូបនេះមួយរូបហៅរូបក្លាប់អាហ្នឹងបាទរូបសញ្ញាសម្រាប់ដូចជាសម្រាប់គេប្រើជាមួយកុនថតកុនថតអីហ្នឹងហៅក្លាប់ណាយើងចុចលើវាមកបាទកន្លែងនេះគឺឈ្មោះបច្ចេកទេសរបស់យើងយើងអាចទៅសេឈ្មោះចូលក្នុងហ្នឹងដល់ថាសម្រាប់ testingយើងចុចបែកវាមកយើងចុចក្នុងនេះវាមាន 16.19 ក្រដាស់ផ្ដេកណាយើងប្រើទំហំផ្ដេកនិង 9.16 ក្រដាស់បិឈរបាទអញ្ចឹងខ្ញុំអូខេខ្ញុំយកផ្ដេកបាទក្នុងនេះខ្ញុំចង់បង្ហាញជូនបន្តិចជួរខាងលើនេះណាវាមាន3មួយសម្រាប់យើងបើក file វីដេអូរូបវីដេអូមានរូបភាពនិងសំឡេងណាបាទមិត្តសញ្ញានេះសម្រាប់ playបាទដល់ខាងក្រោមនេះវាមាន2នេះជួរនេះបាទវាមាន1គេហៅសម្រាប់ផ្ទុករូបភាពឬវីដេអូមួយទៀតសម្រាប់ផ្ទុកសំឡេងណាអានោះគេហៅថា timeline ឥឡូវដើម្បីយើងអាចកាត់តវីដេអូបានយើងបើក file វីដេអូយើងមកវីដេអូយើងទុកនៅត្រង់កន្លែងណាណាបាទមានថាយើងថតវីដេអូហើយក្នុងទូរស័ព្ទរបស់យើងហ្នឹងខ្ញុំបើកមកតែម្ដងដល់ខ្ញុំបានចង់បានវីដេអូទី1ខ្ញុំចុចទៅវាយើងអាចចុចលេខបូកមកក៏បានវាធ្លាក់មកលើ timeline យើងនឹងហើយណាឧទាហរណ៍ថាខ្ញុំបើកមួយទៀតយើងអាចចាប់ទាញវាយកមកតែម្ដងក៏បានដែរណាចាប់យកមកតែម្ដងក៏បានបាទឥឡូវដល់ថាខ្ញុំមាន3ដងហើយអញ្ចឹងយើងចង់ play មើលយើងចាប់វីដេអូទាញមើលពីក្រោមនេះមកណាជាអាចចុចរូបសញ្ញា play នេះក៏បានបាទយើងចុចលើវាមួយសិនទៅ play មកបាទបាទណាវាចេញសញ្ញាអញ្ចឹងគាត់ចុចលើវាទៅបានហើយណាបាទឥឡូវឧទាហរណ៍ថាយើងចង់កាត់ត្រឹមកន្លែងគាត់លើកដៃនឹងចេញណាអញ្ចឹងយើងចុច play យើងចុច stop ណាយើងចុចកន្លែងសញ្ញាភុះនេះបាទចុចកន្លែងហ្នឹងមករួច select លើវីដេអូនេះបាទអានេះយើងទៅបើកដបងវាចេញអញ្ចឹងយើងទាញមកយើងស្លេចលើវីដេអូទាញមកម្ដងនេះហ្នឹងណាទាញមកម្ដងណាហើយយើងចង់អ្នកត្រឹមលើកនេះយើងកាត់ស្លេចលើហ្នឹងយើងឃើញរូបសញ្ញាកបិតសម្រាប់កាត់នេះមួយហ៎អញ្ចឹងចុចលើវាតែម្ដងចុចលើវាយើងមើលវាឃើញកាត់នេះសញ្ញាហ្នឹងអញ្ចឹងយើងចុចលើរូបកដាលហ្នឹងយើងចុចលើរូបធុងសំរាមនេះតែម្ដង delete វាវាបាត់ហើយយើង play មកក្រោយវិញមើលឃើញហ្នឹងណាបាទឥឡូវថតវីដេអូបន្តមកទៀតបាទណាខ្ញុំឧទាហរណ៍ថាខ្ញុំចង់កាត់រូបកដាលនេះចេញណាបាទបើសិនជាយើងចង់កាត់រូបកដាលចេញគឺយើងត្រូវកែតម្រឹមមុខក្រោយណាយើងចុចលើវាមួយមកខ្ញុំតម្រឹមត្រឹមហ្នឹងខ្ញុំចុចលើរូបកបិតហ្នឹងបាទ
ខ្ញុំទាញមកទៀតខ្ញុំចង់កាត់ទុំនេះចេញឧទាហរណ៍ណាខ្ញុំចុចលើវាខ្ញុំចុចលើរូបក្បិតវិញដូចគ្នានេះចង់រូបមួយណាក៏បានចុចលើវាទៅ delete ខ្ញុំឧទាហរណ៍ណាយើង delete តែម្ដងបើយើងចង់ត្រឡប់ទៅដើមវិញនេះសញ្ញាព្រួយនេះសម្រាប់អានគេហៅ undo ណាយើង undo បាទ undo មួយទៀតមួយទៀតមកវាមកវិញណាបាទអូខេបន្តពីចំណុចទាំងអស់ហ្នឹងហើយអ្វីដែលសំខាន់នៅក្នុងវីដេអូនិយាយឲ្យចំទៅក្នុងកម្មវិធីនេះវាមានស្ទើរទាំងអស់ទៅហើយដូចនឹងកម្មវិធីធំរបស់កុំព្យូទ័រដែរណាគឺរបៀបនៃការបិទសំឡេងរបស់រូបហ្នឹងថាដើម្បីយើងបិទសំឡេងរបស់ខ្ញុំ play រូបនេះមានសំឡេងដើមមកវាអញ្ចឹងយើងចង់បិទសំឡេងដើមមានចុចវាមួយជួយចុចលើរូបប៊ិចនេះបាទយើងចុចលើរូបប៊ិចហ្នឹងហើយចុចលើបិចនឹងមានថាសម្រាប់ edit ណាយើងចុចលើរូបសំឡេងយើងចាប់ដកវាតែម្ដងទៅណាទាញវាដល់សូន្យមកអូខេយើង play វិញអត់ឮទេណាអញ្ចឹងបើយើងចង់ដាក់ដកសំឡេងចុចទាំងអស់យើងចុចលើរូបទាំងអស់ហ្នឹងមកអូខេបាទដល់ពេលដែលយើងដកសំឡេងអស់ហើយណាយើងដកសំឡេងទាំងអស់រួចហើយគឺយើងត្រូវការបញ្ចូល playing ណាបញ្ចូល playing ខាងក្រៅអញ្ចឹងយើងចុចលើរូបសញ្ញាដែលវាមានរូបសញ្ញា fill រូបវីដេអូនិងរូបសំឡេងចុចលើនឹងមួយមកយើងចុចបើកចម្រៀងមករបស់ខ្ញុំក្នុងចម្រៀងនេះបាទយើងមើលទៅថាខ្ញុំចង់បានបទចម្រៀងណាមួយហើយយើងចុចបើកលើវាមកនេះហើយចុចទាញមកតម្រងក៏បានឬចុចលើលេខបូកនេះក៏បានដែរវាមកអូតូវាចាប់ផ្ដើម import ចូលវាហើយចុចសញ្ញាព្រួយនេះវិញណាព្រួយនឹងមកក្រោយវិញបាទវាចាប់ទាញវាចុច select ទៅវាចុច click ទៅវាមួយចេញសញ្ញាហ្នឹងចឹងចាប់ទាញវាមកបានណាបាទគ្រប់ 100% យើងអាចសេរីបានណាអូខេដល់ខ្ញុំឧទាហរណ៍ខ្ញុំ play វាដើមមកគេវាចេញភ្លេងអីផ្សេងអញ្ចឹងអញ្ចឹងយើងចង់កាត់វាយើងចង់កាត់យកចូលចម្រៀងតែម្ដងយើងចុច select លើវាយើងចុចលើរូបក្បិតកាត់នេះដូចគ្នាណាបាទយើងស្នាមកាត់ចុចលើវាមក delete ចុចលើធុងសំរាមហ្នឹងបាទចុច select លើវាទាញមកក្រោយវិញមកបាទដល់ចាំមើលខ្ញុំ play ណាបាទអូខេនេះវាមកបន្តមកទៀតយើងមើលវីដេអូឆ្លងប្លង់មួយមួយនេះខ្ញុំ play ពេលលោតចូលប្លង់ផ្សេងវាលោតអញ្ចឹងអញ្ចឹងយើងមើលពីកំណត់នៃការតប្លង់យើងត្រូវចេះដាក់ effect ក្នុងនេះវាមានដាក់ effect ដូចកម្មវិធី computer ដូចគ្នាយើងចុចលើវាវាចេញមកនេះសុទ្ធតែជា effect ឲ្យយើងអាចប្រើបានណាថាយើងចង់ fade ចូលគ្នាឬចង់ style អីមួយខ្ញុំលើកឧទាហរណ៍ថាខ្ញុំចង់បាន style នេះគេថា fade ចូលគ្នាចុចលើនឹងមួយចុចលើលេខបូកតែម្ដងខ្ញុំចុច back មកខ្ញុំ play ពីក្រោមមកនេះវាចេញមកអញ្ចឹងចុចដល់មុខទៀតអញ្ចឹងដូរទៅចុចលើវាបាទចុចលើវាមកយករើស style ណាមួយដែលយើងចង់បានខ្ញុំចង់យក style នេះថា style នេះមួយថោណាពីចូលមក play មកណាវាចេញស្ដាយអញ្ចឹងបាទបន្តមកទៀតយើងចូលដល់ពីរបៀបនៃការកែពណ៌យើងគ្រាន់តែចុចលើរូបណាមួយមកដែលយើងចង់កែចុចលើ edit នឹងដូចគ្នានេះ color ណាបាទ color ចង់លេងស្ដាយយ៉ាងម៉េចពណ៌ណាដែលថាយើងស្រឡាញ់នេះនេះសុទ្ធជាប្រភេទពណ៌នេះបាទវាមានច្រើននៅក្នុងហ្នឹងបាទយើងចង់ចូលមកដើមវិញនេះចូលឲ្យនេះមកវាមានច្រើនវិញអ្នកសញ្ញាព្រួញវល់ចុះឡើងហ្នឹងបាទប្រភេទពណ៌ណាមួយដែលយើងស្រឡាញ់យើងស្រេរទៅណាបន្ទាប់ពីយើងចុចលើវាចឹងហើយបើសិនជាយើងចង់ស្រេរថែមពលឺថែមអីនេះសញ្ញានេះកន្លែងនេះមួយយើងចុចមកប្រៃនេះនេះពលឺកន្ត្រាស់ទៅវាមុតវាថែមពលឺតាមការចង់បានរបស់យើងមកយើងបន្ថែមពលឺពណ៌ខ្លាំងទៅជាសខ្មៅអីស្រីតាមទៅបាទ saturation ហ្នឹងបាទអូខេបន្តទៀតយើងចុចសញ្ញានេះមកក្រោយវិញ
វិមក្រោយពីមកវាជាប់ហើយយើងស្រីហ្នឹងបាទបន្ទាប់មកទៀតបន្ទាប់មកទៀតនៅពេលដែលយើងចង់បន្ថែម speed ឬក៏មិនថាធ្វើវីដេអូឲ្យលឿនឲ្យយឺតអីណាយើងអាចចុចលើវាចុចលើវាមួយមកយើងចុចលើ edit ហ្នឹងកន្លែង speed នេះណាបាទចឹងអញ្ចឹងយើងចុចคลิกលើវាមួយសិនមកអញ្ចឹងនៅក្នុងនេះឧទាហរណ៍ថាខ្ញុំចង់បាន speed ឡើងហ្នឹងអឺមែនទេបាទខ្ញុំចុចខ្ញុំចង់បាន speed កន្លែងហ្នឹងអឺឲ្យលឿនឲ្យយឺតអីខ្ញុំទាញនេះណាអានេះខ្ញុំទាញឲ្យលឿនខ្ញុំទាញឲ្យយឺតឲ្យ slow ទាញមកក្រោមណាទាញឲ្យវីដេអូលឿនទាញទៅលើហើយខ្ញុំ play សាកទាញមកក្រោយមកណាវីដេអូលឿនបើសិនយើងចង់ឲ្យវីដេអូយឺតមួយមួយយើងចុចលើវាដូចគ្នាណាចុចទាញមកក្រោមមកវា speed នេះដើររៀងយឺតបាទគេហៅថាយើងធ្វើ slow មួយសិនអីហ្នឹងបាទបន្ទាប់មកទៀតយើងចុច edit ដូចគ្នាបើសិនជាយើងចង់បបល់រូបណាបើសិនជារូបហ្នឹងយើងថតទៅផ្ដេកថតទៅវាអីយើងអាចចុចលើនេះកន្លែង rotate កន្លែងដាក់វាដាក់90 degree ហ្នឹងបើសិនយើងថតទៅបិឆ្រាស់អីចឹងណាថតបិឆ្រាស់អីយើងធ្វើតាមហ្នឹងមកបាទកន្លែងនេះ flip នេះបន្ទាប់មកទៀតកន្លែង flipflip នេះមានន័យថាសម្រាប់ប្រវល់រូបណាខ្ញុំមកថតមួយនេះប្រវល់មកអញ្ចឹងបាទ skin smooth turner ហ្នឹងមានថាសម្រាប់ធ្វើស្បែកមុខយើងម៉ត់ណាស្បែកមុខយើងម៉ត់ហើយកន្លែង crop នេះសម្រាប់ crop រូបឧទាហរណ៍ថាវីដេអូយើងមួយអញ្ចឹងយើងចង់ crop វាថាយកតកន្លែងណាមួយហ្នឹងទៅណាបាទបន្តមកទៀតខ្ញុំលំអិតម្ដងមួយម្ដងមួយទាំងអស់ឲ្យណាត្រង់កន្លែង reverse នេះ reverse នេះសម្រាប់ឲ្យដើរថយក្រោយណាថាយើងចង់ធ្វើឯកសារណាមួយឲ្យវាដើរថយក្រោយឬក៏ slow motion ពីក្រោយថយពីមុខមកក្រោយហ្នឹងណាយើងចុចកន្លែងហ្នឹងបាទជំហានបន្ទាប់បាទជំហានបន្ទាប់យើងចូលដល់ពីរបៀបតម្លើងអសឬក៏តម្លើង effect អីផ្សេងផ្សេងណាមានថាយើងចុចកន្លែងណាមួយដែលអត់មានវីដេអូឬក៏ចន្លោះណាមួយណាដែលតនេះរកខ្ញុំចង់ដាក់តម្លើងអសពីដបងទៅខ្ញុំចុចលើនេះមួយវាមានចេញសញ្ញានេះមួយមកណាយើងចុចលើហ្នឹងមកបាទយើងចង់ថាចង់ដាក់ sticker ចុចលើ sticker មកឃើញចេញសញ្ញាចឹងចុច play លើវាមួយមកបាទរកថាខ្ញុំចង់បានសញ្ញានេះចុចទៅមួយហ្នឹងមកព្រោះវាបញ្ចូលមកហ่ะដល់ខ្ញុំត្រឡប់ទៅក្រោយវិញបើថាចង់វាយអសឲ្យបញ្ចូលអសនេះលើអសធីនេះបាទ style មានច្រើនបាទខ្ញុំឧទាហរណ៍ថាខ្ញុំវាយ style នេះចូលចុចទៅវាបោកមកវាចេញមកហើយខ្ញុំចុចសញ្ញានេះមកវិញបែកទៅក្រោយណាបាទទៅក្រោយមកបាទដល់យើងអាចសេរីបានដូចគ្នារូបដើមដងចង់យកមកដាក់កន្លែងនេះបាទបាទដូចគ្នាទៅដាក់កន្លែងនេះណាអសចុចលើវាមកចុចលើវាមកយើងវាយបានណាតែយើងលុបអសវាមានសាប់ហ្នឹងហើយមកវាយមកខ្ញុំដាក់ Happy New Year ដល់គេតំទៀតចុចលើសញ្ញាតិចនេះណាជាមួយខ្ញុំ play ពីដើមមកនៅ style អសវាស្អាតដែរណាបាទក្នុងនេះគឺយើងអាចដូរពណ៌ឲ្យបានដូចគ្នាយើងចង់ edit វាចុចលើវាពីរដងមកបាទចុចសកាត់របស់វាណានេះគេលើសញ្ញាសតិនេះនេះពណ៌បាទពណ៌ឲ្យវាមាន font style font អីវាយើងគឺសល់យើងស្រីទៅណាបាទស្រីតាមមកទៅមានពណ៌មានអីហ្នឹង font គឺយើងអាចដូរបានដូចគ្នាចង់ស្រី font យ៉ាងម៉េចពណ៌យ៉ាងម៉េចស្រីមកបាទអញ្ចឹងនៅពេលដែលយើងធ្វើរួចហើយក្នុងនេះបើនិយាយចំទៅរបៀបកាត់តកម្មវិធីកុំព្យូទ័រក៏ដូចគ្នានឹងនឹងដែរហើយតែកម្មវិធីនេះគឺងាយស្រួលមែនទែនណាយើងរៀនរយៈពេលមិនដល់1ម៉ោងផងយើងអាចធ្វើបានហើយអញ្ចឹងបន្ទាប់ពីយើងធ្វើហើយបើយើងចង់ export ចេញណាចង់ export ជា file វីដេអូយើងទាញដល់វីដេអូយើងចង់ផុតហ្នឹងបើសិនជាសំឡេងឬរូបភាពហួសពីសំឡេងយើងចង់ឲ្យយើងចង់យកទៅមកកណាត់រូបណាសំឡេងហួសអញ្ចឹងយើងចុចលើ
សំឡេងយើងចុចកាត់វាហើយលុបអាសំឡេងនៅខាងមុខចោលណាបាទបើមិនអញ្ចឹងទេវា export ទាំងសំឡេងទាំងអស់ហ្នឹងវាដាច់ហ่ะវាដាច់ទៅវាសល់ខ្មៅណាបាទឥឡូវខ្ញុំ export រយៈប៉ុណ្ណឹងហ่ะ29 second ណាអញ្ចឹងដើម្បីយើង export ជា file video យើងចុចលើរូបសញ្ញានេះណាបើសិនយើងចង់ save បច្ចេកទុកយើងយកពាក្យ save បច្ចេករកខ្ញុំ save បច្ចេកទុកមួយសិនណា save មួយហ่ะ complete មួយហ่ะណាពីទៅមកឥឡូវខ្ញុំ export ចុចលើហ្នឹងយកប្រដាប់វីដេអូណាក្នុងនេះវាមានឲ្យយើង share ទៅ Facebook share ទៅ YouTube និង share ទៅ social media ផ្សេងផ្សេងទៀតណាបាទអញ្ចឹងខ្ញុំ save វាចូលក្នុង computer ទូរស័ព្ទណាខ្ញុំយក save to gallery to SD card ខ្ញុំចុចលើវាមកយក full HD ណាបាទ full HD ខ្ញុំចុចលើ product ណាបាទចុចលើ product ទៅវាទៅហើយខ្ញុំ OK បាទយើងកំខ្វល់នឹងសញ្ញាអីផ្សេងចាំវាដល់ចប់វារួចដល់ហើយបាទដល់ពេលវាដល់រួចដល់បាទ complete ហើយយើង OK តែម្ដងបើស្អីយើងចង់បើកឬ open មើលបើកមករកយើង play ដល់បើយើងចង់បើកមើលណាបើយើងចង់បើកមើលខ្ញុំបិទវាណាខ្ញុំបិទវាខ្ញុំចូលក្នុង gallery វីដេអូដែលយើងបានផ្សេងមិញនេះនេះខ្ញុំ play មើលបាទច្បាស់ស្អាតធម្មតាណាបាទរូបភាពច្បាស់ល្អធម្មតាបាទបាទជួយបងយើងចង់បើកកម្មវិធីមកប្រើវិញយើងចុចលើវាមកចុចបើកឲ្យវិញបាទវាចេញអញ្ចឹងយើងចុចត្រឡប់ទៅវិញនេះបោះយើងនៅដដែលវិញបាទត្រឡប់ទៅវិញបើស្អីយើងចង់បង្កើតប្រចេកមួយទៀតយើងចុចលើ new project នេះណា new project ទំហំអីដដែលអូខេចំណរបៀបនៃការប្រើប្រាស់កម្មវិធីកាត់តតាមទូរស័ព្ទគឺមានប៉ុណ្ណឹងសូមអរគុណបើមានចម្ងល់អីអាច comment សួរបានណាអញ្ចឹងអរគុណច្រើនបាទ